អញបាននេថាប្រសិនបើភេទប្រុសភេទប្រុសហើយគាត់មកពីភ្នំពេញឬក៏សៀមរាបថែម $10អញ្ចឹងយើងមានថែមវាយគេភេទមួយទៀតមកអូខេអញ្ចឹងលក្ខខណ្ឌយើងដូរមក if ដាក់បាក់បិទបងចកចេះមួយមកសិចស្មើ2ដងហើយគេអឹមអញ្ចឹងចុះហើយអជាមួយនឹងបាក់បិទបងចកម្ដងហើយនឹងបិទបងចករបស់ if មែនតើតែក្នុងនេះយើងអាចចេះយីមិញ provin ស្មើនឹងពេពេអប្រូវីនស្មើនឹង SO មកកន្សោមវានេះយើងអាចបើកបិទបងចកតាវានឹងមកក្រុមទៀតបានអើមើលទៅស្អាតស្រួលមើលប៉ុន្តែរឿងញ៉ៃអាចខ្លាចបិទចង្កាវាលោតឲ្យអូតូហ៎អញ្ចឹងអានេះមក if អាបងចកនេះគឺមកលក្ខខណ្ឌទី2របស់ if នេះ end នេះច្រឡំហើយបើក្នុងកន្សោមនឹងមានរបស់វាតូចតូចមួយទៀតបាត់ទាន់ទេបាត់ចឹងក៏បានអត់ក៏បានប៉ុន្តែតាមរបស់ខ្ញុំរៀនបាត់ចែកស្អាតប៉ុន្តែខ្លាចបើកបាត់ណាទៅរឿងហ្នឹងណាច្រើនមិនអីទេអស់បាទចឹងភេទប្រភេទស្មារ S មកពី SO អត់ឲ្យភេទស្មារ S ដដែលពេពេនៅតែមិនឲ្យស្អាតអីនោះប្រភេទប្រុសភេទប្រុសមកពេពេ $10ភេទប្រុសមកពីសៀមរាប $10ភេទប្រុសដែរមកពីតាកៅ$10ដែរខុសនេះលក្ខណៈត្រូវណាមិនចឹងវិញឆៃសំៃ MPP MSO M តាកៅអត់ត្រូវនេះមកពីណាអត់ទៅប្រុសអត់ទៅប្រុសទៅអស់មិនកើតអូនេះខនេះមក2ដងស្មើដងអែររមហាត់ឃើញអត់ No wonder system ធំធំគេមាន tester មួយទៀតពេលគេធ្វើឲ្យខាង developer ទៅសេប្រាប់ថា test មិនជាអ្នកតែអានតាមនឹងបញ្ចូលតន័យតាមនឹងត្រូវខុសធិចខ្វែងធិចយេះបកមក developer មិនកែវិញតែពេលខ្លះ tester នឹងតែខែចង់ប្រហែលអ្នកនេះមកតែច្រើននេះគេយើងសេកូដទៅមកជួយនេះសេកូដពីលក្ខខណ្ឌត្រូវចុះលក្ខខណ្ឌផ្សេងទៀតអត់ត្រូវចុះអត់តែក្នុងគួយតែបែកអូហូស្ទឹង